ចង់និយាយថាវិស័យដីធ្លីយើង2021វាអាចល្អជាង25ឬអត់ខ្ញុំសូមនិយាយយ៉ាងខ្លីថានឹងល្អជាង2025ច្រើនដោយសារនៅ25គឺជាពេលមួយដែលយើងធ្លាក់ខ្លាំងធ្លាក់ខ្លាំងការពិតខ្ញុំមានការនិយាយរួមទៅវាចាក់បិទត្រូវប៉ុន្តែវាខុសពីរឿងមួយទេបើសិនជាខ្ញុំវិភាគតាមសេដ្ឋកិច្ច25ហ្នឹងដើមឆ្នាំគឺយើងចាប់ផ្ដើមល្អខ្ញុំមានមនុស្សច្រើនរាប់រយនាក់អញ្ចឹងដើម25យើងចាប់ផ្ដើមល្អប៉ុន្តែដល់ពេលចូលពាក់កណ្ដាល2025ហ្នឹងអារឿងថៃវាជាប់អារឿងផ្ទៃក្នុងគេមកស្រុកយើងគឺយើងយើងកាំងដើម25ដីធ្លីចាប់ផ្ដើមមានសកម្មភាពដើម25ចាប់ផ្ដើមមានការលក់ដូរបដាបដាដល់ពេលពាក់កណ្ដាល25ថៃវាជាប់បញ្ហាយោបាយមកស្រុកយើងភ្លាមវាទាញការវាទាញអ្វីដែលយើងរំពឹងថាឡើង25ជាប់យើងជាប់ដោយសារតែមិនមានបញ្ហាយើងយើងគួរតែឡើង25យើងគួរតែឡើងដល់វាជាប់ទៅវាវាប៉ះយើងប៉ុន្តែមើល26រឿងនោះបញ្ចប់ឬបញ្ចប់ហើយគម្រោងបុរីវិមានសំណាងជាបណ្ដុំវិឡាទូលដ៏ប្រណិតដែលស្ថិតតាមបណ្ដោយមហាវិថីឈ្នះឈ្នះគម្រោងនេះបង្កើតឡើងសម្រាប់គ្រួសារអភិជនដែលមិនមែនត្រឹមតែជាកន្លែងស្នាក់នៅតែជាកន្លែងដែលផ្ដល់ជូនគ្រួសាររបស់លោកអ្នកនៅលក្ខណៈឯកជនភាពជាមួយនឹងសហគមន៍បែបធម្មជាតិរួមមានព្រែកធម្មជាតិនៅខាងមុខផ្ទះដើមឈើតូចធំសួនច្បារផ្កាចម្រុះពណ៌ជាច្រើនដែលផ្ដល់ជូននៅផាសុកភាពសម្រាប់ការរស់នៅចំណែកឯការរចនាម៉ូដផ្នែកខាងក្នុងនិងខាងក្រៅបានរចនាយ៉ាងពិសេសតាមបែបក្លាសិកឆ្លុះបញ្ចាំងឲ្យឃើញនូវជីវិតនៃការរស់នៅបែបស៊ីវិល័យដ៏សម្បូរបែបដែលនៅជុំវិញហ៊ុមព័ទ្ធទៅដោយផ្សារទំនើបល្បីៗសួនកម្សាន្តតូចធំនិងពហុកីឡដ្ឋានជាតិមរតកដៃជោអញ្ចឹង26ដីធ្លីយើងនឹងល្អឡើងវិញល្អដោយសារតែដែលខ្ញុំមើលឃើញណាបញ្ហាបច្ចុប្បន្នវាគ្រាន់តែជារឿងគឺថារឿងរឿងរឿងខ្លះដែលយើងមិនអាចនិយាយដោយសម្ដីតែយើងត្រូវពិចារណាអស់គ្នាទៅបញ្ហាទី2ដែលខ្ញុំឃើញថា26ដីធ្លីល្អគឺខ្ញុំមើលឃើញទីផ្សារនៅបរទេសដីធ្លីឡើងទៅចុះគឺតាក់ទងនឹងអត្រាការប្រាក់បច្ចុប្បន្ន2024 25ហ្នឹងពិសេស24ហ្នឹងប្រាក់បញ្ញានៅធនាគារយើងយកលុយទៅផ្ញើកន្លែងខ្លះមក6% 7%កន្លែងខ្លះអត់យល់ឲ្យ8%វាច្រើនពេកដល់ពេលអ្នកខ្លះគាត់មានអារម្មណ៍ថាយកលុយទៅរកស៊ីវាអត់ចំណេញប្រមាណទេប៉ុន្តែដាក់ធនាគារបានលុយច្រើនដាក់ធនាគារ100000បានមួយឆ្នាំ8000អីខ្ញុំថាវាច្រើនពេកវាចុះ8% 7%ដោយសារតែអត្រាការប្រាក់នៅអាមេរិកវាឡើងថ្លៃដែរវាឡើង4 5 5%ជាងអញ្ចឹងធម្មតានៅពេលអត្រាការប្រាក់នៅស្រុកក្រៅវាឡើងស្រុកយើងឡើងដូចគ្នាពុយធនាគារគាត់រកស៊ីនិយាយទៅធនាគារខ្ចីលុយតគ្នាទេធនាគារគាត់ខ្ចីលុយពីបរទេសគាត់បានលុយពីអ្នកយកទៅបញ្ញាដើម្បីគាត់ឲ្យអ្នកខ្ចីនៅពេលដែលធនាគារទទួលប្រាក់បញ្ញា7%អញ្ចឹងគាត់ត្រូវឲ្យអ្នកខ្ចីយ៉ាងហោចណាស់ក៏មិន10ទៅ2 10%ដែរវាខ្ពស់ពេកមានអ្នកខ្លះសួរថាម៉េចក៏ធនាគារយកឲ្យគេខ្ចីគិតការថ្លៃម៉េចមកពីគេហៅថា cost of fund ប្រភពទុនគាត់វាថ្លៃដែរចុះបើគេយកទៅផ្ញើគាត់7លំអៀង2%ចំណេញ2%ចុះមិន10 2 10%ហ្នឹងអញ្ចឹងនៅពេលដែលយើងយកចេញធនាគារ11 12%វាមិនដឹងរកស៊ីស្អីប៉ុន្តែ26ហ្នឹងដែលខ្ញុំមើលឃើញទៅអត្រាការប្រាក់អាមេរិកនឹងចាប់ផ្ដើមចុះថោកច្រើនអត្រាប្រាក់បញ្ញើនៅស្រុកខ្មែរនឹងចុះថ្លៃយើងសាក់គិតបើសិនជា cost of fund មកពីបរទេសត្រឹម3%ប្រាក់បញ្ញើក្នុងស្រុកយើងត្រឹម4%អញ្ចឹងបូកដល់ cost of fund 3 4%ណាអញ្ចឹងយើងទៅចេញធនាគារ7 8%មានបច្ចុប្បន្ន7 8%ដល់បានទេអញ្ចឹង2026ដែលខ្ញុំមើលឃើញថាដីធ្លីនឹងល្អគឺវាច្រើនកត្តាប៉ុន្តែកត្តាទី1ដែលខ្ញុំមើលឃើញគឺតាក់ទងនឹងប្រភពលុយគឺ cost of fund ឬប្រភពលុយអត្រាការប្រាក់ដែលយើងចេញធនាគារនឹងចុះទាបបច្ចុប្បន្ន10 12ប៉ុន្តែខ្ញុំគិតទៅ21អាចសល់ត្រឹម7 8ប្រហែលជាសម្បូរនៅពេលដែលអត្រាការប្រាក់ជាមធ្យម7 8ពេលនោះខ្ញុំគិតថាមនុស្សជាច្រើនដែលមានលុយក៏គិតថាបើដាក់ធនាគារបាន4%អញ្ចឹងទិញដីទៅក្រែងលោវាបានច្រើនជាងឬក៏រកស៊ីទិញផ្សារហ៊ុនច្រើនជាងឬក៏ញែកលុយហ្នឹងពេលនោះគឺនៅពេលដែលមនុស្សដែលដកលុយមួយចំនួនដែលដាក់ធនាគារយកការប្រាក់ថេហ្នឹងដកលុយមកធ្វើសកម្មភាពចង់មិនចង់ដីធ្លី26នឹងល្អជាង25 បុរីវិមានសំណាងជាលំនៅឋានបែបអភិជន។